សូមជំរាបសួរបងប្អូនទាំងគ្នានៅក្នុង Channel YouTube អូខេថ្ងៃនេះយើងមានការងារធ្វើបន្តទៀតហើយរៀងច្រើនគួរសមដែរអូខេមើលឥឡូវណែនាំបងប្អូនឲ្យបានដឹងអីមុនអូខេសូមណែនាំតាក់ទងទៅនឹងអំភ្លីជប៉ុន Original RAM 3មុនសិនអូខេឥឡូវយើងទទួលបាននៅសមាជិកថ្មីមួយទៀតអំភ្លី RAM 3បាទបោះជប៉ុនណាបងប្អូនណាអូយស្អាតក្រាន់បើហើយក៏ញ៉ាំបានស្រាលធ្ងន់បាទអានេះយករត់សាប់ឌុបពីក្របអពលគេថាវា4ណាអូខេអានេះគឺបោះជប៉ុនសុតណាបងប្អូនណាអូខេសមាជិកថ្មីបោះយើងខ្ញុំអូខេមើលអសតើដឹងហើយបាទមកទឹកជប៉ុនណាបងប្អូនមិនមែន Zin ទេចាំសុំទោសមិនមែនថ្មីទេ Zin ដែរមកទឹកជប៉ុនអមអានេះតម្លៃកាលទិញចូលមក400បានទៅមកដល់អូខេដបងនេះណែនាំឲ្យបានស្គាល់អំភ្លីរ៉ាំសានឹងមួយសិនហ្នឹងហើយអូខេបន្តមកទៀតខ្ញុំនឹងណែនាំនេះសមាជិកថ្មីមួយទៀតដែររបស់យើងទាំងអស់គ្នារបស់ខ្ញុំហើយចង់ឲ្យអ្នកទាំងគ្នាបានដឹងដែរនេះគឺជាប្រភេទពេទ្យអ្វីគេហៅថានេះត្រៃរ៉ាតែប្រភេទអាលេខ260តពិត UY សម្រាប់គេទិញប្រើមុនមុនណាគេមានស៊េរីក្រៅក្រៅច្រើនទៀតតែខ្ញុំទៅមានលុយទិញវាប្រើសម្ដងប្រើតែ analog អូខេសម្រាប់ត្រៃរ៉ា260នេះខ្ញុំនឹងមានវីដេអូ unbox វាផ្សេងមួយទៀត unboxing ផ្សេងមួយទៀតណាអូខេហើយបន្តទៀតតមកថាជាយើងនឹងចាប់ផ្ដើមនោះ Opel SD នេះយើងនឹងចាប់ចូលធុងនេះថ្មីអញ្ចឹងចាប់ចូលធុងនេះម្ដងទៀតបាទអានេះផាជាបងប្អូននៅចាំធុងរបស់ខ្ញុំមានមកក្របដែលថ្ងៃមុនខ្ញុំក៏ថតជាមួយណា4ទឹកដែរដែលមើលទៅទឹកថ្នាំកានោះវាអត់មែនទេវាចាស់ថាវាបតិបតាឥឡូវខ្ញុំបានបាញ់ថ្នាំក្រើមថ្មីឲ្យបងប្អូនបាទមើលនេះរៀងសសរសាចាប់ដីកន្លែងដែលខ្ញុំមើលទៅខ្មៅខ្មៅខ្ញុំជូតដីហើយដឹកតាមឡានមកតាមផ្លូវវាដីហ៎អូខេយើងជូតឲ្យស្អាតទៅគឺមាត់ឈើងក្រើមស្អាតនេះ5ទឹកដប់ណាទីទៀតខ្ញុំនឹងចាប់អូប្លើនេះចូលអូខេអាធំធំនេះបាទហើយបន្តមកទៀតនឹងចាប់ដើមធ្វើនេះនេះនេះអាទុយតូចនេះខ្ញុំនឹងចាប់សំណាញ់ចូលហើយរវល់ពេលអត់បានចាប់សំណាញ់វានៅខាងក្រោយបាទស្បៃបាំងអីគឺយើងមានអស់ហើយបាទអូខេថ្ងៃនេះមានការងារច្រើនសម្រាប់ពីការងារធ្វើវាហើយបាទអូខេអូមានការងារច្រើនបាទនេះមិនប្រើសំទុំមិនសើឲ្យខ្ញុំប្រើរាល់ដងតាប៉ុណ្ណឹងមានអីទំនើបអីទេSoundcraft EFA 8 channel ធម្មតាទេបាទពងសំតិចទៀតឲ្យលោកបានពពួក digital ប្រើដូចគេនេះ micro បាទខ្ញុំមិនមែនអ្នកអូខេអ្នកគេហៅថាតបទីធំដុំតែគាត់ថាខ្ញុំមានវ៉ាន់បែបមីនីសោនហ្នឹងណាបាទព្រោះខ្ញុំដាក់ឈ្មោះមីនីសោនអូខេនេះវ៉ាន់ចាស់របស់យើងមានអំភ្លីមានក្រាហ្វិកវារៀងចើដូចខ្ញុំប្រកាសថាចង់លក់ហ្នឹងហើយនឹងមីក្រូបាទអូខេហើយខ្ញុំនឹងមានវីដេអូបន្តទៀតតាក់ទងទៅនឹងធុងអីផ្សេងបាទហ្នឹងហើយនេះធុងអា BV ចាស់យើងបាទអូងនេះសរុបចូលគ្នាបាទ
ធុង BV បន្តមួយទៀតហើយក្រៅពី BV នេះមាននេះទៀតអានេះប្រភេទធុងKaraoke នេះសបកសល់សបកទេណាបងប្អូនណាអូខេសបកនេះខ្ញុំក៏លក់ដែរប៉ុន្តែខ្ញុំនឹងធ្វើវីដេអូ review លក់វាផ្សេងលើក្រោយបាទលើក្រោយអញ្ចឹងណាបងប្អូនណានឹងឲ្យយើងមានវីដេអូផ្សេងលើក្រោយយើងនឹងធ្វើវាបាទនៅចាំធ្វើផ្សេងអូខេនេះសល់តែសបកទេនឹងអីគួយនៅតូចតូច4គ្រាប់អូខេក៏លក់ដែរក្នុងតម្លៃសមរម្យបំផុតបាទហើយយើងនៅសល់ឡើងស៊ីស៊ីទៀតដែលបងប្អូនតែងតែកំងតែងតែនេះអូខេឥឡូវចង់ណែនាំតែប៉ុណ្្នឹងឯងទី1អំភ្លីថ្មីរ៉ាមសារបស់ជប៉ុននេះយកមករត់សាប់4គ្រាប់តមកមាន Digital ហ្នឹងហើយអូខេអរគុណបងប្អូនដែលចូលទស្សនាវីដេអូនេះខ្ញុំមានប៉ុណ្្នឹងសូមជួយចុច subscribe channel ខ្ញុំផងណាដាក់រូបដងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តច្រើនទៀតអូខេអរគុណមែនទែនអ្នកដែលបាន subscribe កន្លងមកជូនពរសុខសบายទាំងអស់គ្នាបាទជូនពរឲ្យសម្រេចក្តីបំណងបាទបើយើងមិនមានបំណងមិនព្យាយាមទេមិនបានរបស់ដែលយើងចង់បានប្រែទូយ៉ាងដល់នេះចឹងខ្ញុំប៉ងតែចង់បាន digital យូរហើយតែកន្លងមកយើងចេះតែអត់លួយអត់កាក់ចឹងណានឹងចេះតែសំលើបានហើយនៅមានអ្វី update ច្រើនទៀតណាឥឡូវអូខេអរគុណបាយបាយវីដេអូនេះប៉ុណ្ណឹងអរគុណចំពោះការទស្សនាវីដេអូមួយនេះហើយសូមជួយ subscribe channel ខ្ញុំមួយផងគឺ Mr. MC មុខស្រស់ជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ